ហេតុអ្វីបានជាផលិតផលអាមីណូក្លីស៊ីននៅតែសំខាន់សម្រាប់ផ្លែទុរេនចាប់ពីអាយុ60ថ្ងៃឡើងទៅអាមីណូក្លីស៊ីនគឺជារូបមន្តពិសេសបណ្ដុំទៅដោយប្រូតេអ៊ីនក្លីស៊ីននិងមេទីយូនីនការប្រើប្រាស់ផលិតផលអាមីណូក្លីស៊ីនជាពិសេសក្លីស៊ីននិងមេទីយូនីនលើដំណាំទុរេនក្នុងដំណាក់កាលផ្លែអាយុ60ថ្ងៃរហូតដល់ប្រមូលផលគឺជាយុទ្ធសាស្ត្រដ៏ឆ្លាតវៃដើម្បីជំរុញគុណភាពផ្លែឲ្យដល់កម្រិតខ្ពស់បំផុតក្នុងដំណាក់កាលនេះទុរេនកំពុងសន្សំម្សៅបង្កើនសាច់និងបង្កើនក្លិនដូច្នេះសារធាតុទាំងពីរនេះមានអត្ថប្រយោជន៍សម្រាប់ទុរេនក្នុងវ័យនេះក្លីស៊ីនគឺជាអាមីណូអាស៊ីតដែលមានទំហំតូចបំផុតងាយស្រួលជ្រាបចូលក្នុងកោសិការុក្ខជាតិបានលឿនជួយជំរុញក្នុងការធ្វើរស្មីសំយោគជួយបង្កើនកម្រិតក្លរ៉ូភីលក្នុងស្លឹកធ្វើឲ្យស្លឹកបៃតងក្រមៅអាចផលិតស្ករបានច្រើនដើម្បីបញ្ជូនទៅចិញ្ចឹមផ្លែជួយដឹកនាំសារធាតុចិញ្ចឹមដូចជាកាល់ស្យូមម៉ាញ៉េស្យូមចូលទៅក្នុងផ្លែបានលឿនជាងមុនការពារការជ្រុះផ្លែនិងជួយធ្វើឲ្យសម្បកផ្លែនិងទងសណ្ដង់ស្វិតរឹងមាំជួយកាត់បន្ថយភាពស្ត្រេសក្នុងដំណាក់កាលនេះបើទុរេនជួបអាកាសធាតុក្តៅខ្លាំងឬភ្លៀងខ្លាំងក្លីស៊ីនជួយឲ្យដើមទុរេនធន់មិនជំរុះផ្លែឬខូចគុណភាពផ្លែរីកទំហំផ្លែជួយឲ្យសាច់ទុរេនណែនល្អមិនជ្រាយនិងបង្កើនទម្ងន់សម្រាប់ការប្រើប្រាស់លើទុរេនចាប់ពីអាយុ60ថ្ងៃឡើងទៅបងប្អូនគួរប្រើប្រាស់រៀងរាល់7ទៅ10ថ្ងៃម្ដងដើម្បីធានាថាផ្លែទទួលបានសារធាតុចិញ្ចឹមគ្រប់គ្រាន់ក្នុងការកសាងសាច់និងបង្កើនទម្ងន់ប្រើប្រាស់អាមីណូក្លីស៊ីនរួមជាមួយផលិតផល Forman ទៅតាមរូបមន្តនិងតាមដំណាក់កាលនីមួយៗដើម្បីទទួលបានទិន្នផលខ្ពស់ផ្លែស្អាតតាមតម្រូវការ